កន្លែងហ្នឹងណាទាញកូនកំមុំតម្លាក់ទឹកទៀតពេលលាងជើងបើសិនជាកូនកំមុំមិនចុះមកទទួលអញទេអញមិនឡើងផ្ទះទេអញ្ចឹងហ៎ចង់ចង់និយាយតែអញ្ចឹងណាបាទបើសិនជាកូនកំមុំមិនចុះមកលាងជើងទេអញមិនឡើងផ្ទះទេអញ្ចឹងប្រសាសន៍លោកប្រធានថាបើសិនជាមិនធ្វើក៏មិនធ្វើទៅបើសិនតែធ្វើធ្វើឲ្យវាត្រូវកុំធ្វើមកដល់កូនកំមុំមកថ្វាយកូនដល់បាតជើងប្រុសមកលាងជើងឲ្យសមតម្លៃកូនកំមុំប៉ុនគាត់ដែលគាត់ខំរក្សាតាំងពីតូចក្រូចឆ្មាតាំងពីឲ្យគាត់កូនកំមុំនៅក្នុងមលុបសិក្សាពីក្បួនច្បាប់តើវាអស់តម្លៃនៃនៃនៃឥទ្ធិពលនៃស្ត្រីអត់មានតម្លៃសោះកូនកំមុំយើងអត់តម្លៃទេអញ្ចឹងបើសិនជាយើងធ្វើឲ្យបានតើតែយើងទី1គ្រូចាយើងត្រូវតែមានហៅថាចំណេះចំណេញឲ្យប្រកបកុំតែតែស្កស្កតាមសំអាងតាមជាងខតាមអឺវិធីការអត់ទេបាទត្រូវតែមានក្បួនបាទអញ្ចឹងមើលនៅក្នុងទំព័រ84ទំព័រ94ទំព័រ186នៃសភៅទាំង3នឹងទៅឃើញនៅមានសត្រាមួយទៀតនៅមានក្បួនច្បាប់មួយទៀតដែលខ្ញុំបង្ហាញទៅទៀតបាទនេះឯកសារយោងហ្នឹងហើយខ្ញុំសមមានឯកសារយោងនេះមិនខ្ញុំមកស្រែកណាបើអត់មានឯកសារយោងខ្ញុំឲ្យស្រែកអត់ហ៊ានស្រែកទេបាទបាទនេះឯកសារមួយទៀតរបស់ព្រះភិក្ខុអិនតាថេសួរថានេះអាសរសេរខាងលើនេះកើតមុនឬក៏កើតក្រោយសម័យកុំព្យូទ័រកើតមុនណាបាទយ៉ាងសរសេរដៃនេះកើតមុនសៀវភៅនៃអង្គការមហាមន្ត្រីញឹកនៅក៏ប៉ុន្តែសៀវភៅសត្រាហ្នឹងអត់ដឹងឆ្នាំខែថ្ងៃកំណើតប៉ុនគាត់ទេក៏ប៉ុន្តែដាក់ចាថាព្រះភិក្ខុអន្តថេជាអ្នកចាចាំមើលនៅក្នុងហ្នឹងក៏លោកនិយាយថាម៉េចនេះអាលុបអាលុបអស់ហើយខ្ញុំកំពុងតែចប់នេះខ្ញុំកំពុងតែសរសេរសារឡើងវិញណាអញ្ចឹងចាំមើលនៅក្បងក្នុងក្បួននេះទើបអស់បណ្ណាការសរុបមកចាំតិចទើបអស់បណ្ណាការទាំងនោះណាគ្មានអានេះអត់តមើលដាច់ទេកាលដែលពុំទាន់ទៅមើលពលាបើបានក្រឡាសួរក្រឡាចេញខាងឆ្វេងឬខាងស្ដាំនោះឲ្យលើកជើងខាងនោះឲ្យបង្ហើបបន្តិចបើបានពលាហើយឈានជើងទៅសោតថាពុទ្ធាំងសរណੰគុណੰគាឆាមិធម្មំសរណੰគុណੰគាឆាមិសង្ឃំសរណੰគុណੰគាឆាមិទៅដល់សំណែនមាត់ចណ្ដើនេះដល់សំណែនមាត់ចណ្ដើអញ្ចឹងនៅពេលដែលដែលដែលទៅដល់មុនមាត់ច្បាត់ចណ្ដើឲ្យកូនកន្លោះភាវនាធម៌នេះភាវនាធម៌នេះពុទ្ធាំងសរណੰគុណੰគាឆាមិរហូតដល់សង្ឃំចាំមើលណាបើគេលៀនជើងជូតជើងឲ្យសម័យខ្លួនស្រាយប្រាក់មួយបាតឲ្យទៅជាឈ្នួលគេណាចឹងជាឈ្នួលឃើញទេវាជាឈ្នួលអញ្ចឹងយើងសពថ្ងៃចាត់ទុកប្រពន្ធរបស់យើងជាឈ្នួលយើងអត់ជាកាជះយើងអត់ពាក្យថាឈ្នួលមួយម៉ាត់បាទគឺជាមនុស្សដែលទៅបំរើបុគ្គលនោះអញ្ចឹងឯងអ៊ំបងចាយ៉ាងនៅក្នុងក្បួននេះ